សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅពេជ្រថៃត្រូវគេវាយនៅសាលារៀនមិនដឹងត្រូវត្រង់ណាខ្លះនោះទេពិតជាអាណិតណាស់មានរឿងគួរឲ្យភ្ញាក់ផ្អើលមួយកាលពីម្សិលមិញដោយតារាចម្រៀងវ័យក្មេងប្រចាំផលិតកម្មហងមាសនឹងជាម្ចាស់ពេន The Voice Kid Cambodia រដូវកាលទី1ពេជ្រថៃត្រូវបានក្រុមក្មេងវាយចំរូបគេខណៈមិនដឹងរឿងអ្វីសោះនៅក្នុងវីដេអូដែលមានសិស្សានុសិស្សនៅសាលាទួលស្វាយព្រៃថតបានគឺបានឲ្យដឹងថាតារាប្រុសវ័យក្មេងរូបនេះហាក់ដូចជាខឹងសម្បាយយ៉ាងខ្លាំងព្រោះពួកគេវាយចំរូបគេក៏មិនតិចទេហើយពេជ្រថៃជាក្មេងដែលអត់ទ្រាំនិងមិនចេះប្រកាន់ច្រើនតែប្រហែលរឿងនេះរូបគេឈឺខ្លាំងហើយប្រភពចិត្តស្និទ្ធបានប្រាប់ឲ្យដឹងថាពីដំបូងឡើយពេជ្រថៃស្ថិតក្នុងហេតុការណ៍នោះដែរតែរូបគេមិនមែនជាក្រុមដែលវាគ្នានោះទេហើយក៏មិនមែនជាមិត្តភក្តិរបស់ក្រុមណាឬនៅខាងណានោះដែរតែចៃដន្យពេជ្រថៃនៅក្បែរទើបមិនដាល់ឲ្យក្រុមក្មេងៗវាចំយ៉ាងដូចនេះហើយប្រភពចិត្តស្និទ្ធបានបន្តថាពេជ្រថៃឈឺគួរសមដែរហើយពេលនោះរូបគេក៏បានខលទៅប្រាប់អាណាព្យាបាលពីរឿងហេតុនោះគួរបញ្ជាក់ផងដែរថាពេជ្រថៃជាក្មេងដ៏ល្អនិងខិតខំប្រឹងរៀនសូត្រចាប់តាំងពីរូបគេបានជាប់ពានគឺនៅតែបន្តការសិក្សានៅសាលាមិនសូវដាញ់តែនៅពេលមានកម្មវិធីលើឆាកក៏រូបគេដាក់ច្បាប់បន្តិចបន្តួចតែមិនដែលចូលពេលវេលារៀននោះទេហើយនៅសាលារៀនរូបគេជាក្មេងម្នាក់ដែលមានចរិតរួសរាយរាក់ទាក់រាប់អានមិត្តភក្តិដូចធម្មតាជួនកាលពេជ្រថៃបង្កបរិយាកាសឲ្យលោកគ្រូអ្នកគ្រូមិត្តភក្តិសើចសប្បាយជាមួយខ្លួនឯងផងដែរចាគឺពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែននៅពេលដែលមានដំណឹងថាពេជ្រថៃត្រូវគេវាយចំនោះដោយរឿងហេតុនេះគឺពេជ្រថៃគាត់មិនដឹងរឿងអ្វីនោះទេគ្រាន់តែនៅចិត្តកន្លែងដែលក្មេងៗវាយគ្នាតើធ្វើឲ្យវាយប៉ះគាត់ដែលនៅចិត្តនោះចាយើងនឹងរងចាំមើលទាំងអស់គ្នាថាតើនឹងមានការវិវត្តបែបណាទៀតទាក់ទងនឹងព័ត៌មាននេះចាសូមអរគុណសូមគោរពលា